ទៅលោកបងសរតតែមើលបងសរតឯកណាឡាយយុគរួមឡាយដែរអរេលោកអត់សឹងឯងពេលណាលោកអត់សឹងចាំដល់លោកហើយលោកចូលមើលឡាយសាយបងទៀតយកទាំងទៀតមកអឺចម្រើនពរញោមនមស្ការលោកម្ចាស់ផងដែលកំពុងចូលរួមមើលកណាអាត្មាភាពឡាយនិយាយពីកំណត់មួយបាត់អត់តន់និយាយចាំញោមចូលមើលបានច្រើនតិចលោកជាមកសុខសប្បាយអត់ញោមញោមគ្រប់គ្នាមែនតែញោមម្នាក់ឯងញោមសួរនាំបានដល់ថ្ងៃមុនមិនតាន់បានឆ្លើយសំណួរញោមផងញោមសួរច្រើនពេកម៉ាឡាយមិនទៀងទាត់ដោយសារអាស្រ័យសុខភាពដែរទេវាឈឺពេះថ្ងៃណាមិនឈឺពោះទៅឡាយស្រួលតែថ្ងៃខ្លះទៅវាចាំកូនតណ្ដងជឿពោះឡាយមកកើតនិយាយយប់ហ្នឹងប្រហោងប្រហោងពោះវាក៏ហាយពោះមិនមែនដូចយើងពេលថ្ងៃពេលថ្ងៃបាយហើយចឹងគេអីស្មាជ័យពីបទបញ្ញត្តិមួយរបស់ព្រះខ្ញុំបទបញ្ញត្តិមួយហើយកន្លែងហ្នឹងចង់និយាយឲ្យអ្នកពួកអ្នករៀនធម៌បានស្ដាប់បន្តិចនៅក្នុងវិន័យរបស់ព្រះពុទ្ធព្រះអង្គសម្ដែងថាភិក្ខុមិនត្រូវសូត្រធម៌ធ្វើទៅជាបត់វែងវែងទេភិក្ខុណាសូត្រធម៌ធ្វើទៅជាបត់វែងវែងហ្នឹងឲ្យខូចនៅឋានរបស់វាភិក្ខុហ្នឹងត្រូវបាត់ទៅកត់និយាយស្រួលស្ដាប់ជាងនឹងបន្តិចថាមិនឲ្យសូត្រធម៌រលាក់រលឿនទេធម៌ស្អីពុទ្ធដីកាដែលយើងយកទៅសូត្រហ្នឹងណាជាភាសាបាលីអត់និយាយខ្មែរអត់និយាយសម្រាយបើជាពុទ្ធដីកាព្រះអង្គមិនឲ្យសូត្របែបវែងវែងទេក្រែងលោថាវាកំណាប់កាបឃ្លោងអីរបស់យើងអាហ្នឹងមិនដឹងថាម៉េចប៉ុន្តែបើជាពាក្យព្រះហាមដាច់ខាតសម្រាប់ភិក្ខុសាមណេរមិនឲ្យយកទៅសូត្រចេញជាបតទេអលិអលើដូចទឹកអលោកញោមដែរលើលោកសោតអត់ញោមញោមដែរលើលោកសោតពួកធွာស្អីដែលគេចំណាំសោតចេញអឺអើយណាវែងវែងណាបារាក៏ដោយបារាប្រវាន់តាំងក្តីមាំងគុលសោតក្តីពេលហុងក្តីពួកកុហកអត់និយាយអត់និយាយពួកកុហកព្រោះពួកកុហកវាមានសិក្ខាបទឡាយហ្នឹងឯងទោះបីបើគេសោតវែងក៏វាសមភ្នែកព្រោះពួកគេច្រៀងរាប់បានជាធម្មតាទៅហើយគ្រាន់តែសោតធោះសោះមានអីខុសយើងចំណាយពេលទៅលើរឿងច្រៀងវាអត់ប្រយោជន៍តែបើយកធោះនោះទៅច្រៀងអើវាគង់តែច្រៀងទៅហើយបើបានច្រៀងជាធោះទៅវាគង់បានសេចក្តីខ្លះអញ្ចឹងវាទៅជាសមគួរសម្រាប់បងវិញខ្ញុំត្រាប់តាន់ណា
ព្រោះជាប្រកដីខោះគេច្រៀងទៅហើយគេច្រៀងរឿងអូនបងទៅហើយបើបានជានណាឲ្យបានជាច្រៀងឲ្យហ៊ានយកមេរៀនពធ្ងរហ្នឹងដាក់ចូលទៅក្នុងចម្រៀងហ្នឹងផងទៅជាល្អវិញព្រោះវាបានសេចក្តីនឹងដល់អ្នកស្ដាប់ខ្លះគង់ទៅគេបានដឹងដូចសម័យព្រះមាននឹងម្នាក់គាត់កន្ទៀតក្អមទៅព្រៃគាត់ទៅច្រៀងយ៉ាងឯងគាត់ច្រៀងរឿងផ្កាឈូកអីណាយនៃព្រឹកឡើងរិចឡើងដល់ពេលថ្ងៃរះចំទៅវាក៏រុះរយទៅវិញសង្ខារយើងមិនទៀងទេកើតហើយតែងស្លាប់ទៅវិញជាធម្មតាគាត់ច្រៀងចេញជាបទចេញអីរបស់គាត់ដល់ពេលវិខុមកអងនោះលោកនៅក្បែរនោះលោកមានប្រកបដីចម្រើនវិបស្សនាចារណាត្រៃតៈលោកលើកន្លែងនោះបានសតិស្មារតីចាប់យកវិបស្សនាកន្លែងនោះបានសម្រេចធាត់ទៅមានអញ្ចឹងដែរដើម្បីតបសារិបុត្រប្រមោគលានោះមុននឹងបួសនោះក៏បានលើចម្រៀងដែរពូគាត់ពីដើមឡើយលោកតាំងពីអង្គនឹងមិនទាន់បួសឧបទេសៈកោលិតៈនឹងគាត់កោសិទ្ធិក៏ដើរទៅមើលតន្ត្រីទៅមើលទៅខនសឺតទៅណាអង្គុយមុខគេក្អីជួមុខគេក្អីថ្លៃទៅកូនអ្នកមានឧបទេសៈកោលិតៈមិត្តភក្តិគាត់ច្រើនគាត់ស្ដាប់លើកណាក៏សប្បាយគាត់ស្ដាប់លើកណាក៏សប្បាយប៉ុន្តែសារការស្ដាប់ចម្រៀងខ្លះដែរវាមាននៃសេចក្តីនិយាយពីរឿងទុកនៅក្នុងនោះបើពេលគាត់ពិចារណានោះតាំងពីអ្នកនោះស្ដាប់ទៅពិចារណាសេចក្តីហ្នឹងថ្ងៃនោះអត់សប្បាយសោះស្ដាប់ហើយចាប់តែបែកញើសអត់សប្បាយដូចចាប់ផ្ដើមភ័យបណ្ដោយគាត់នឿយណាយថាវាដដែលគាត់ថាវាដដែលហើយមិនដឹងពីបានខ្លឹមសាយអង្គុយជួនគាត់ថាអញ្ចឹងខ្ញុំការសោចគេឲ្យសោចក៏សោចទៅឯងដូចឈួតអញ្ចឹងគេឲ្យយំឯងក៏យំតាមគេទៅចង់សោចក៏សោចចង់យំក៏យំស្រាច់ឲ្យតែគេច្រៀងឯងនឹងតែតោងតាមគាត់ថាគាត់គិតខ្លួនគាត់ថាដូចមួយឈួតចឹងដល់ពេលអញ្ចឹងក៏ចាប់ផ្ដើមប្រវត្តិចោលរឿងហ្នឹងទៅរករឿងមានវាចោលជាងហ្នឹងតិចទៅស្ដាប់ទៅលឺអាណាដែលវាប្រាប់បើយើងតិចណាអាត្មាលើពីភាសារិបុត្រប្រមោគលៀនក៏មានហេតុនៃការស្ដាប់ចម្រៀងហ្នឹងដែរចម្រៀងដែលលីដោយធរឬវិខុដែលបានសម្ដែងធរលើខាងដើមវិញហ្នឹងក៏បានស្ដាប់ចម្រៀងដែរអញ្ចឹងបានទៅក្នុងសម័យព្រះអ្នកស្រុកឥណ្ឌាផងនៅម្ដងស្រាច់ហ្នឹងឬភ្លេងហ្នឹងចណូលគេទៅវត្តទៅវាអញ្ចឹងពួកក្មេងពួកអីអ្នកស្រុកគេធម្មតាគេមិនបានជ្រើសជ្រះពធអីចឹងគេយកលេងតន្ត្រីហ្នឹងទៅលេងប្រគំក្នុងវត្តតែមកអត់មានខត់មានទាស់ទេញោមពួកណាដែលយកតន្ត្រីយកអីហ្នឹងក្នុងចេតនាសាទរសំដែងជាការសាទរណាដូចថាបើបរិជាយើងឡើងអភិសេកទៅយើងសាទរយើងផ្ទះដៃយើងអុចកំជ្រួចចឹងទៅនឹងមនុស្សដូចគ្នាកោះដូចគ្នាគេផឹកគេរួមសាទរព្រះអង្គឡើងត្រង់រាជប៉ុន្តែពេលសាទរនឹងពុទ្ធត្រាស់ដឹងទៅសាទរមិនទៅផឹកទៅរុជ្រៀងឯណាទៅផឹកទៅស៊ីណាអត់ទេប៉ុន្តែគេមិនដឹងធ្វើស្អីឲ្យលើសពីនឹងមានតែរួមបូជាទៅជារួមនឹងទៅជារឿងបូជាទៅវិញពួកសំដែងភាពសាទរមិនមែនទៅដោយចេតនាថាទៅយើងទៅរួមដើម្បីឲ្យពុទ្ធពលឲ្យវិខុសសាមណេរឃើញឲ្យត្រៃត្អាគេគ្មានចេតនាហ្នឹងទេគេរួមនឹងព្រោះសំដែងសេចក្តីសាទរចេតនាវាមានតែប៉ុណ្ណឹងគឺមិនដឹងធ្វើម៉េចដើម្បីសំដែងសាទរថាខ្លួនឯងនឹងពេញចិត្តនឹងការត្រាស់ដឹងការកើតនៃព្រះពុទ្ធហ្នឹងណានេះណាអឺជាស្រ័យតិចញោមដាក់ខ្សែតិចវានិយាយអស់កម្លាំងដាក់ខ្សែនេះលើI
ញោមស្ដាប់សលេងបាទញោមសលេងច្បាស់ទេមែនទេគ្រាន់បើជាងមិញបានរៀបចំស្រុកបុលខ្ញុំអាត្មាឡាយឡាយទៅដូរខ្សែបានយកជើងវាមកញោមអាចសួរនាំបានខ្ញុំកំពុងតែនិយាយពី3 4ម៉ាត់ខាងដើមពីរឿងការសោធរវិញវិញហ្នឹងណាថាវាមានទោសយ៉ាងម៉េចអត់និយាយពីរឿងអត់និយាយពីរឿងរូបប្រែតស្អីទេប៉ុន្តែនិយាយពីរឿងថាវាខាត់ប្រយោជន៍យ៉ាងម៉េចវាខូចនៅយ៉ាងម៉េចតែយើងចូលចិត្តចំណូលអាកាបខ្លួនតសក្តីទៀតខ្ញុំនិយាយអំពីរឿងពូអ្នកស្រុកសម័យមុនណាគ្នាវាអត់មានកំណត់ថាត្រូវបូជាព្រះហ្នឹងដោយបដិបត្តិបូជាឬស្អីណាសមគួរទេតន្ត្រីមានចម្រៀងមានសម្លេងខ្លួនឯងមានពួកគេគេយកសាច់សក្តីជាធម៌ហ្នឹងចូលក្នុងហ្នឹងដោយទសារគុណព្រះអីយ៉ាងទៅហើយក៏គេទៅសោតទៅច្រៀងនៅវត្តហ្នឹងកលឹងគាត់ទៅកត់កលែងព្រះកលែងអីហ្នឹងចំដែងពីចិត្តសាទរចំពោះពុទ្ធដែលត្រាស់ដឹងមិនមែនថាយកទៅដើម្បីឲ្យពុទ្ធត្រេកត្អាលអីអត់មានគំនិតបែបហ្នឹងទេដល់ពេលអញ្ចឹងសូម្បីតែច្រៀងណាញោមបើញោមយល់ការសូម្បីតែច្រៀងហ្នឹងក៏ចិត្តជាកុសលកើតដែរបើញោមយល់ការហ្នឹងអ្នកយល់ហ្នឹងណាគ្រាន់តែច្រៀងឲ្យនឹងរាំហ្នឹងក៏ចិត្តជាប្រយោជន៍បានដែរតែយើងវាអត់យល់អញ្ចឹងយើងវាអត់អញ្ចឹងយើងរួមធំបាសផ្សេងណាញោមហែកឋិនហែអីទៅដាក់ធំបាសក្នុងវត្តអត់មែនសេចក្តីនឹងទេអានឹងរឿងផ្សេងអានឹងរឿងពុលអានឹងយើងរួមឆ្អែតនឹងអធិស្ស្រ័យតិចញោមអឺយើងរួមក្នុងភពវាមិនឆ្អែតដល់ពេលអញ្ចឹងចេះតែជាប់អាការរមហ្នឹងសូម្បីតែមានកម្មវិធីក្នុងវត្តយើងចេះតែច្រៀងរមក្នុងវត្តហ្នឹងណាហើយកឋិនក៏រមចៃ4ក៏រមស្អីក៏រមហ្នឹងអាហ្នឹងរឿងរបស់យើងទេមិនដូចគ្នាទេអ្វីដែលអាត្មាអ្វីដែលអាត្មានិយាយមិញហ្នឹងណាវាផ្សេងពួកអ្នករមច្រៀងនៅក្នុងប្រទេសឥណ្ឌាសម័យមុនហ្នឹងគេទៅដល់ចិត្តសាទរដល់ពេលអញ្ចឹងពុបចេតនាបែបហ្នឹងវាទៅជាមុទិតាចិត្តជាខាងដើមពេញចិត្តនឹងការត្រាស់ដឹងរបស់ព្រះពេញចិត្តនឹងមានវីរៈបរិសុទ្ធកើតឡើងពេញចិត្តនឹងមានបុគ្គលអស្ចារ្យអ្នកថ្លៃថ្នូរកើតឡើងវាចេញជាកុសលទៅវិញអញ្ចឹងណាញោមបើតែយើងមិនអញ្ចឹងទេណាញោមកុំឲ្យយល់ច្រឡំថាការរួមច្រៀងរបស់យើងក្នុងកិច្ចកម្មពិធីបុណ្យហ្នឹងឲ្យទៅທາງសម័យមុនក៏មានអញ្ចឹងដែរអានេះត្រូវដែរមែនទេណាអត់ចឹងទេផ្សេងនេះដែលឡែកមកហើយឡើងនិយាយត្រឡប់មកវិញថាបើញោមយល់ការត្រឹមតែច្រៀងហើយនឹងរាំនោះក៏ចេញជាប្រយោជន៍អាចនឹងចិត្តជីវកុសលផងខាងដើមណាចេតនាខាងដើមណាស់តែឬមិនយល់នឹងថាតែទោះជាយ៉ាងនឹងក៏ដោយប្រសាពុទ្ធព្រះអង្គអនុញ្ញាតឲ្យពួកគ្រហស្ថតែប៉ុណ្ណឹងសម្រាប់លោកអត់មែនថាបើយើងធ្វើតម្រាប់តាមសម្រាប់លោកព្រះអង្គហាមដាច់ខាត
ការយកមេរៀនរបស់ប្រសាមពុទ្ធនឹងទៅពលបែបបត់វែងវែងកុំថាឡើយចេញដោយតន្ត្រីចម្រៀងសំបីតពលវែងវែងអលិអលឺនឹងក៏ខុសដែរឥឡូវកុំតន់និយាយព្រឿងថាវាកំហុសទោះវិន័យវាខុសបណ្ណានិយាយថាតើវានាំនៅវិបត្តិស្អីបានជាព្រះអង្គហាមរឿងហ្នឹងអញ្ចឹងខ្ញុំលោកបញ្យល់ថាសម្រាប់អ្នកដែលសោតធွားវែងវែងលើកធွားជាកាបជាក្លងជាកំណាប់រដាក់រលឿនចេញជាបែបចេញជាបត់ទី1ពួកអ្នកស្ដាប់សំឡេងទាំងអស់ហ្នឹងចិត្តរបស់ពួកគេគឺរមែងរីមាយមិនសូវនឹងណោទេអ្វីក៏ដោយណាញោមចំណាំមើលចុះមិនថាកំណត់ទស្សនៈពាក្យមានតម្លៃពាក្យចេញពីមាត់របស់អ្នកប្រាជ្ញរហូតទៅសំបីតែពាក្យសម្ដីដែលមានន័យខ្លឹមសារដែលចេញពីមាត់ព្រះគ្រាន់តែយើងបង្អោនទៅចេញជាកាបចេញជាឃ្លោងទៅចេញជាកំណាប់ទៅជាបត់បន្តិចដូចជាសាបយ៉ាងទៅផងសាបវាមកញោមដែរសង្កេតទេពេលណាដែលញោមទៅស្ដាប់កំណត់ទស្សនៈពាក្យណែនាំពន្យល់របស់ដូនតាឬរបស់ពាក្យសម្ដីរបស់ពុទ្ធឬរបស់អ្នកប្រាជ្ញណាក៏ដោយឲ្យតែទៅបែបកាបបែបឃ្លងបែបមានភ្លេងមានអើទៅជាមួយផងបានត្រឹមតែកំដរអារម្មណ៍ឯងអត់មានស្ដាប់ហើយដូចថាវាគោះបញ្ជាក់ក្នុងបេះដូងនោះថាវាត្រូវតែអញ្ចេះវាត្រូវតែអញ្ចេះឲ្យមានស្មារតីបើថាឈឺចាប់ឲ្យចំជាឈឺចាប់រីករាយឲ្យចំជារីករាយឆានតៈឲ្យចំជាឆានតៈអញ្ចឹងណាភ្ញាក់ឲ្យចំជាភ្ញាក់ខឲ្យខុសត្រូវឲ្យត្រូវប្រកាសក្នុងបេះដូងអត់ទេគឺបានត្រឹមតែរបៀបដូចលំដូចកំសានអារម្មណ៍បទូបថយភាពតានតឹងកំឲ្យគិតច្រើនឲ្យស្បោយក្តីទុកឲ្យបានតែប៉ុណ្្នឹងគត់អត់បានជាកតិជាប់ក្នុងដួងចិត្តទេគឺអញ្ចឹងហ្នឹងមកអាត្មាមានបទពិសោធន៍នឹងខ្លួនឯងសួរឲ្យគ្រូជេថ្ងៃណាគ្រូជេណាទៅរៀនជាមួយគ្រូបើសិនបើគ្រូខឹងឲ្យគ្រូជេជេម្បែងក្បាលក៏ដោយពាក្យសម្ដីរបស់គ្រូជេដែលលេងឡំដោយការប្រាប់ពីខុសពីត្រូវនេះជាប់មួយជីវិតគ្រូជេ3ឆ្នាំមុននៅជាប់តរឡូវប៉ុន្តែហប់ទៅស្ដាប់នេះជាពិសេសខាងបាត់ដំបងគ្រូអគ្គអីនឹងដឹកគាត់ចណូលយកអីអីរបស់ព្រះនឹងតតែងជាស្អីសោសោតហ្នឹងណាឬលោកដែលចំណាំតែអីសោហ្នឹងខ្ញុំមួយជីវិតនឹងស្ដាប់ទៅបានត្រឹមតែកំសាន្តនេះសេចក្តីដឹងខ្លះដែរថាក្នុងនោះគេនិយាយពីអីគេនិយាយពីអីដឹងសេចក្តីយ៉ាងដែរប៉ុន្តែឲ្យវាជាប់ទៅជាកតិថាខ្លួនឯងត្រូវតែបែបនេះត្រូវតែបែបនេះជ្រះថ្លាទៅក្នុងរឿងនោះគឺអត់នឹងសម្រាប់ខ្លួនឯងផ្ទាល់ខ្ញុំអាត្មាគិតថាអ្នកដតីក៏អញ្ចឹងដែរកូនខ្មែរមានអតចរិតជាមោហចរិតស្រាប់ផងមិនសូវចេះវែកញែកពីខុសពីត្រូវអីទេប្រាប់ដល់20ដងជាប់បានតែម្ដងអតចរិតមោហចរិតហើយវាសមនឹងរាល់គំនិតទស្សនៈមេរៀនដែលបញ្យល់ទៅសប្ដថ្ងៃនឹងចេញតែជាកំណាបចេញតែជាកាបបត់ពាកជួនចេញតែបែបលេងចេញបែបហ្នឹងខ្ញុំកូនខ្មែរទួលអត់បានកូនខ្មែរអត់ជាប់មានតែភាសាដែលជាភាសាដែលចេញពីចិត្តភាសាដែលស្ដែងនិយមមុតស្រួចទើបអាចចាក់ដោតបេះដូងរបស់អ្នកដែលងាប់ទៅហើយនោះឲ្យវាងើបឡើងវិញបើថាហោបែបកំ្លែងទៅផងបែបលេងសើចទៅផងបែបមានភ្លេងកំដរទៅផងបែបអាលាក់អាលឿនទៅផងហ្នឹងគឺអត់នឹងហ្មង
ឬមួយក៏អ្នកដតីគេទទួលបានឬយ៉ាងម៉េចអាត្មាមិនដឹងណាប៉ុន្តែសម្រាប់ខ្លួនឯងមួយគឺអត់បងតាំងតែពីចេះស្ដាប់កំណាតកាប់លោមធរលក្ខរលឿនមានភ្លេងមានអីទៅជាមួយមិនតែទទួលបានជាកតេះឲ្យជាប់ក្នុងសន្តានបងឯងអញ្ចឹងបានជាប្រសាពុទ្ធសម្ដែងថាតាតាវិខោណាសោធវេយណាតោះទី1ពួកអ្នកស្ដាប់ទាំងឡាយនឹងបានត្រឹមតែរីមេយឯងវាច្បាស់អញ្ចឹងបានត្រឹមតែរីមេវាដូចថាវាអត់រកខុសរកត្រូវក្នុងទីនោះបានត្រឹមតែរីមេចិត្តតែតុងទៅចឹងដល់ពេលចំណុចដល់ពេលវិបត្តិទី2បងម្ដាយថាពួកគេនឹងជាប់ទៅក្នុងសោសំឡេងហ្នឹងជាជាងជាប់ទៅក្នុងអត្តន័យបន្ទាប់ពីរីមេហើយនោះគឺជាប់ទៅក្នុងសំឡេងយ៉ាងបានជាគេចំណុលរើសយកអ្នកណាដែលពោលការផ្លងរងអ្នកដែលសំឡេងស្រួយសួរតើហេតុអីបើពោលការផ្លងហ្នឹងដើម្បីតែមិនដឹងនឹងចាំបាច់រងអ្នកស្រួយទៅអីនិយាយនេះបានព្រោះគាត់នោះបានព្រោះចាំបាច់អញ្ចឹងទៅអីខ្ញុំគិតអីខ្ញុំដែរគិតឡើងហ្នឹងបើយើងសោតពុទ្ធដីកានឹងជាកាបជាខ្លួនតែជាអីជាអីនឹងដើម្បីត្រឹមមិនដឹងឯងព្រោះទិសដៅនៃការសោតដើម្បីឲ្យដឹងឲ្យចេះសួរថាចាំបាច់រកព្រោះទៅអីពួកតន្ត្រីគេរកព្រោះហ្នឹងដើម្បីកំសាន្តមែនទេចម្រៀងវាត្រូវរកព្រោះឲ្យព្រោះដើម្បីកំសាន្តតែកាលណាព្រោះទៅគឺវាទាញចិត្តយើងឲ្យចេញពីកាយទៅរករឿងផ្សេងផ្សេងផ្សេងបាច់គិតទេអញ្ចឹងណាប៉ណ្ណាកំណាតកាបខ្លោងដែលនិយាយពីពាក្យព្រៀនបដៅថាកំថាព្រៀនបដៅពាក្យបញ្ជលពាក្យទស្សនៈរបស់អ្នកប្រាជ្ញខ្មែរយើងឬរបស់អ្នកប្រាជ្ញលើលោកនឹងឬថាពុទ្ធដីការបស់ព្រះតែកាលណាយើងមិនអោនចេញជាកាបជាខ្លោងមានបែបមានបត់ទៅជាមួយនឹងហើយណាគឺវាបានត្រឹមតែកំសាន្តអារម្មណ៍ឯងហើយចំណាំមើលចោះឲ្យតាអាត្មាចេះថាញោមចំណាំស្ដាប់មើលខ្លួនឯងមកជីវិតរបស់ញោមបើញោមស្ដាប់តែកំណាស្ដាប់តែកាបខ្លោងណាទស្សនៈដែលល្អហើយប៉ុន្តែយើងទៅជាកាបខ្លោងបានត្រឹមតែកំសាន្តអារម្មណ៍ឯងវាអត់ទៅជាស្មារតីអត់គូសភ្ជាប់គូសជាប់ទៅក្នុងបេះដូងនឹងថាវាមានន័យយ៉ាងនេះវាត្រូវតែចេះត្រូវតែចោះនោះគឺអត់មានទេវាបានត្រឹមថាធ្វើឲ្យយើងនោះដូចថារសាយទុកមិនសូវគិតច្រើនអីប៉ុណ្ណឹងវាបានតែប៉ុណ្ណឹងទេអានឹងនិយាយពីរឿងកាបខ្លួនកំណាបធัวវែងហើយពាក្យនោះជាពាក្យរបស់ព្រះថែមទៀតអញ្ចឹងបានជាកន្លែងហ្នឹងបានជាព្រះអង្គសម្ដែងថាភិក្ខុមិនត្រូវសូត្រធัวវែងវែងទេការសូត្រធัวវែងវែងរបស់ភិក្ខុជាអបាទហើយសម្រាប់អ្នកស្ដាប់បានត្រឹមតែរីមាយទី2បានត្រឹមតែជាប់ទៅក្នុងសំឡេងនឹងកាលណាបុគ្គលជាប់ទៅក្នុងសំឡេងមានន័យថាការពិចារណាទៅក្នុងសេចក្តីគឺអត់ជាប់ទេវាអញ្ចឹងអានឹងបានជាលោកហាមពីរឿងការសូត្រហើយអាត្មាចេះតែនឹកឃើញចេះថាឲ្យតែខាងគ្រូឲ្យតែខាងណាចេញអប់រំចេញបង្រៀនចេញអីចេញអីណាមិនថាអ្នកសាយធម៌មិនថាគ្រូបង្រៀនអ្នកអប់រំតាមសាលាជាលោកជាអីជាអីក៏ដោយចំណូលបំផុតយកមេរៀនរបស់ព្រះហ្នឹងយកពុទ្ធិកៈរបស់ព្រះហ្នឹងយកគំនិតរបស់អ្នកប្រាជ្ញទាំងឡាយហ្នឹងផ្សារភ្ជាប់ជាមួយនឹងភ្លេងបង្វែរទៅជាបែបទៅជាបត់ឲ្យទៅជាស្អីដែលវាចូលលក្ខណៈជួនជួនតែទៅបែបហ្នឹងហើយខ្ញុំអត់មានអត្តពលទេតែទៅបែបហ្នឹងហើយអត់មានអត្តពលទេអានេះអាត្មាអាត្មាពលអារម្មណ៍នឹងខ្លួនឯងហើយឲ្យញោមសង្កេតខ្លាញ់នឹងដូចគ្នាចុះញោមស្ដាប់កំណាប់100បងបានត្រឹមប៉ុណ្ណឹងដូចយ៉ាងបានជាកំណាប់តងុយលោកតាក្រងុយរបស់គាត់ឡើងមកកំភ្លុះប
ើសួរនរណាដែលបប្រតិបត្តិតាមកំណាប់លោកតាក្រុងហើយមាននរណាមួយដែលយកជីវិតប្រចាំថ្ងៃរបស់គាត់នឹងពុតខ្លួនទៅតាមតាក្រុងព្រឹទ្ធាចារ្យក្រុងងុយដែលគាត់ណែនាំនោះណាមានទេអត់ទេបានត្រឹមថាឲ្យយើងស្ដាប់ទៅយើងផ្សព្វផ្សាយទៅព្រោះជាវប្បធម៌ជាកេរមរតករបស់ដូនតាយើងសង្ឃរមម្នាក់ឲ្យយកបតិរបស់គាត់មកបដិបត្តិតាមណាអត់មានទេតែបើជាគំនិតជាទស្សនៈរបស់អ្នកប្រាជ្ញលោកផ្សេងផ្សេងលោកខាងដែលគេទៅសេខ្លីខ្លីខ្លីពាក្យគេមាននៃទៅសេបែបស្ងួតស្ងួតបែបត្រង់ត្រង់ផ្លឹងមនុស្សមិនតែអ្នកទេដែលយកមកជាគតិតែដល់ពេលរបស់ខ្មែរយើងរបស់ដូនតាយើងគាត់ក៏មានគំនិតទស្សនៈពយល់ដែរមិនអត់ទេពីដើមប៉ុន្តែតវ៉ាប់ឡើងចូលហើយចូលបែបក្បួនច្បាប់ហើយខ្មែរយើងវាទៅបោអាកាច់កង់ខ្មែរយើងវាជួយចិត្តក្បាច់កិច្ចកងកិច្ចកងទៅវាអត់មានតពលដល់អ្នកស្ដាប់ទេអញ្ចឹងបើអាចណាញោមបើអាចតែលោញោមចេញប្រាប់គេពីគំនិតទស្សនៈអីទេកុំឲ្យមានការខ្លោងអានេះឲ្យវាទៅដោយឡែកសម្រាប់កំសាន្តអារម្មណ៍ពេលយើងត្រូវស្ដាប់ការខ្លោងឲ្យចំពីការខ្លោងមកដោយអាយ័យយីកេអីចឹងឲ្យទៅនឹងមកទៅបើតែបើនិយាយពីបញ្ហាជាតិនិយាយពីបយលវធអប់រំជាសិលធម៌អីហ្នឹងកុំឲ្យមានការខ្លោងអីចឹងតែចេញទឹកបែបកាបខ្លងបែបមានភ្លេងហ្នឹងបានត្រឹមប៉ុណ្ណឹងវាមិនមែនមានកំហុសអីទុច្ចរិតក្នុងសង្គមបំផ្លាញជនដទៃអត់យ៉ាងនិយាយយ៉ាងនេះប៉ុន្តែពួកអ្នកស្ដាប់ទាំងឡាយនឹងអត់បានជាប់អីទេញោមចំណាំមើលចុះហើយសង្កេតមើលកុំឲ្យថាអាត្មាជាអាត្មាសង្កេតមើលព្រោះអាត្មាស្ដាប់មកអញ្ចឹងដាក់មកអញ្ចឹងខ្លួនឯងស្ដាប់មកអញ្ចឹងសូមបើនរណាមួយជួបមុខយើងដោយចំពោះជួបគ្នាបែបសាមញ្ញធម្មតាហើយនិយាយភាសាចេញពីចិត្តបើទោះជាអក្រក់ស្ដាប់បន្តិចឬថាគ្រូជេទៅចុះពេលណាគ្រូខឹងគ្រូជេស្ដីឲ្យយើងពាក្យបែបហ្នឹងជាប់អាពាក្យបែបហ្នឹងជាប់ក្នុងបេះដូងរបស់យើងហូតមកបើថាភ្លឺប្រកបជាភ្លឺហ្នឹងមកបើតែបែបកំណាបែបអីនេះចេញមកមានភ្លេងតែតោងទៅជាមួយផងស្អីស្អីហ្នឹងណាវាបានត្រឹមតែសារចិត្តរបស់ញោមឲ្យតិចអីចឹងហើយកុំឲ្យគិតច្រើនពធុពធុយអារម្មណ៍ធ្វើឲ្យសុខចិត្តជាងមុនបន្តិចមានកម្លាំងចិត្តអីបន្តិចបានតែប៉ុណ្្នឹងឯងប៉ុណ្្នឹងគត់ផុតតែពីនឹងដូចដើមអញ្ចឹងបានថាដូចគុណឲ្យប្រសិនបើទៅនិយាយបញ្យលក្មេងក្មេងស្អីស្អីហ្នឹងកុំអីជឿខ្ញុំបណ្ណាទៅនេះមិនជឿយកទៅគិតទៅនិយាយភាសាដែលចេញពីចិត្តយើងនឹងវិធីបែបយើងតែហ្មងយើងធម្មជាតិបែបណាយើងទៅបែបនោះហ្មងហើយវាច្រើនរសជាតិអង្គនេះបែបផ្សេងអង្គនោះបែបផ្សេងតែបើទៅក្បួនតមួយហើយតវ៉ាប់ឡើងភ្លេងវ៉ាប់ឡើងតែដងវ៉ាប់ឡើងស្អីស្អីណាតាមទឹកគ្នានោះទៅក្មេងក្មេងវានៅតែប៉ុណ្ណោះវានៅតែប៉ុណ្ណោះបើទោះបីវាស្ដាប់ទៅហើយវាយំវានឹកដល់រឿងចាស់វាយំនឹកឃើញគុណម៉ែឪវាយំវាសោកអីគេទៅបានតែប៉ុណ្ណោះវិញផុតតែពីនងដូចដើមគ្មានណាមួយយកពីសម្ដីអស់នោះជាកតិហើយទៅបដិបត្តិទេសឹងតែមិនមានហ្នឹងព្រោះតាអញ្ចឹងតើបានជាប្រពន្ធហានពេលដើមឡើយតែចារណាកន្លែងហ្នឹងដល់ពេលយកមកកន្លែងហ្នឹងមកប្រចារណាចេតនឹកឃើញថាព្រះអង្គអស់ចាមដែរប្រពន្ធហ្នឹងមិនថាព្រះអង្គសម្ដែងជាវិន័យជាពិសោធន៍ហើយមកឃ្លៀមកឃ្លៀហ្នឹងបើយកមកប្រចារណាឲ្យចេញជាហេតុទីផងឃើញថាប្រពន្ធអស់ចាហ្នឹងខ្ញុំហើយយើងមិនដែរគិតដល់ដល់ពេលខ្លួនឯងមកប្រទេសបានដឹងថាពាក្យរបស់ព្រះវាយ៉ាងម៉េចយ៉ាងការឡាយនិយាយបោះថ្មថ្ងៃហ្នឹងឲ្យយោមឃើញទោះអំពីការណែនាំមនុស្សការបញ្យលមនុស្ស
ដោយកំណាប់ការភ្លោកបែបហ្នឹងវាមិនមែនទុច្ចរិតមិនមែនកំហុសក្បាប់សង្គមសាងបាបអកុសលអីទេប៉ុន្តែអត់មានអត្តពលទេអត់អាចកែប្រែមុខទេពួកហ្នឹងយើងគួររសារវាដោយឡែកមកបើយើងត្រូវសម្ដែងជាឆាកឬអន្តរជាតិប្រកាសប្រាប់គេមកថាយើងមានស្អីវប្បធម៌យើងស្អីក៏ត្រូវសោកគឺសោកបែបកំសាន្តហើយបែបប្រកាសអត្តសញ្ញាណអីចឹងបានបើតែបើនិយាយបញ្ហាសង្គមដែលយើងកំពុងមានភ្លើងឆេះចឹងណាអ្នកស្រុកយើងល្ងងពយល់ពីខុសពីបាបពីបន់នេះហ្នឹងតើតើបែបហ្នឹងគឺខូចហើយអញ្ចឹងបានជាអ្នកស្ដាប់ធម៌បន្តិចអ្នកទេដែលចេះតែជ្រើសថាស្ដាប់ណាសលេងព្រោះណាវាខ្ញុំស្ដាប់ទៅវាមានភ្លេងទៅជាមួយវាធ្វើឲ្យយើងធូរថយរស់អូខេមិនមែនថាអត់ទេបានប៉ុណ្ណឹងឯងទៅមុខក៏មិនទៅក្រោយក៏មិនទៅមនុស្សស្ដាប់ការបញ្យលដែលប្រកបដោយតន្ត្រីដែលភ្លេងបែបហ្នឹងអត់ឃ្លាវខ្លះអត់ខ្លះហានេះអត់ពិតជាខុសអត់ពិតជាត្រូវទេគឺលន់ខ្ញុំយល់ហើយនៅវាមិនចង់ដូចឡានវាដាច់ប្រាំងហើយវាមានស្អីចូលខ្ទាស់កង់វាអញ្ចឹងវាទៅមុខទៅក្រោយទៅមុខទៅក្រោយតែប៉ុណ្ណឹងទេអញ្ចឹងបានជាកូនខ្មែរយកដោះស្មារតីស្ទុយទៅវិញបើមានអ្នកណាមួយនិយាយជាភាសាដែលចេញវាចិត្តនិយាយទោះបើជាពិបាកស្ដាប់បន្តិចប៉ុន្តែសម្រាប់ខ្លួនថ្មអផ្ទាល់បើទៅស្ដាប់សម្ដីនេះអស់នោះហាក់ដូចជាទឿនស្មារតីខ្លាំងមានពេលខ្លះវាទៅតឹងតេជាមួយការយល់របស់យើងហើយនឹងតិចរបស់យើងប៉ុន្តែទទួលស្គាល់ថាសម្ដីប្រភេទបែបហ្នឹងបើខ្លួនទទួលយកម្ដងហើយគឺប្រកបហើយអត់ត្រឡប់ក្រោយវិញទេអញ្ចឹងយើងគួរតែនិយាយភាសាហ្នឹងបើទៅហៅឲ្យអង្គុយបត់ជើងឲ្យស្ដាប់កំណាស្ដាប់ការខ្លួនខ្ញុំមកជីវិតកូនខ្មែរយើងនៅប៉ុណ្ណឹងហើយវាខុសនឹងវិន័យនឹងផងយ៉ាងបានជាកុំចណោឬធរអជ័យធរឲ្យនេះមានទេខ្ញុំខុសហើយគុកគ្មានបានប្រយោជន៍ដែរសោតវែងលាក់លឿនឯនឹងកុំអីទៅបត្រមកធម្មជាតិចាំមកហើយបងញោមស្ដាប់រាល់អាត្រង់ត្រង់ហ្នឹងឬបានរសជាតិច្រើនណាលោកម្ដាយធំដូចគ្នាទេអង្គនេះធម្មជាតិបែបញេះអង្គនោះធម្មជាតិបែបញោមច្រើនរសជាតិតែដល់ពេលយកបងអោនមេរៀនបងអោនអីនឹងទៅក្នុងកំណាប់កាប់ខ្លួនហ្នឹងគឺចូលរសជាតិតែមួយហ្នឹងហ្មងគឺអលួយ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 ហ្នឹងបានត្រឹមអែតអែតលួងលួងអញ្ចឹងណាកុំពេកកុំឡោយល្មមហើយខ្លះបានហើយហ្នឹងគឺប៉ុណ្ណឹងហើយគឺមានតែខ្លះបានហើយកុំពេកឡោយនឹងហើយល្មមហើយសំគួរហើយហ្នឹងគឺប៉ុណ្ណឹងអត់ត្រង់ថាវាចេះទៅវាយកអត់ប្រកបទេខុសក៏មិនដឹងខុសត្រូវក៏មិនដឹងត្រូវរុញទៅតិចតិចមកតិចណាត្រូវយើងត្រូវតែគិតគូរអំពីចិត្តហាក់ដូចជារុញណានិយាយចឹងប៉ុន្តែនិយាយមកវិញប៉ុន្តែយើងត្រូវគិតអំពីអីអីចឹងរបៀបដូចទេញមកវិញញោមយល់អ្វីថ្មនិយាយអត់ខំធ្វើដៃទៅជើងគឺវាអញ្ចឹងថ្មជាសម្លឹងឃើញអាកន្លែងហ្នឹងបានជាយើងនិយាយគ្នាហើយគាត់អ្នកស្ដាប់ធម៌គាត់ថាស្ដាប់ហើយដូចហីពេលនេះគាត់ស្ដាប់យើងគាត់ឃើញគាត់ស្ដាប់ធម៌ចឹងគាត់មើលដូចជាផ្លឹកទៅក្នុងរឿងនោះមកថាប៉ុនផុតវានោះដូចហីចេះឆ្ងល់ទៅវាមិនសឹកអីសោះអញ្ចឹងដោយសារការប្រើសម្ដីបែបហ្នឹងវាអត់វាគូដល់ខាងក្នុងខ្ញុំយល់ទេពេលបានត្រឹមតលងលងលងអងអែលអែលវាដូចយើងងូតទឹកតបៅកាយយើងវាមានដល់ក្អែលអញ្ចឹងទៅពេលក្អែលនៅទៅរុំតបៅនៅទៅតបៅអញ្ចឹងដល់ខ្លាចឈឺបាត់មិនដោះសោះខ្លាចវាថាអែលអែលអែលវានៅតែប៉ុណ្ណឹងក្អែលវាជ្រះទេឥឡូវថ្មាឈប់និយាយខ្ញុំនិយាយថ្ងៃហ្នឹងផៃញោមផ្លាស់បែបញោមលើតែមើលគាត់ស្ដាប់មកនិយាយពីស្អីអាត្មានិយាយទោះអំពីការសោតកំណាប់កាមខ្លួនធွာវែងវែងហ្នឹងសម្រាប់ប
បញ្យលវានឹងនាំឲ្យពួកអ្នកស្ដាប់ទាំងឡាយនឹងអត់បានកែប្រែអីទេបានត្រឹមតែលួងលោមចិត្តទេអញ្ចឹងយើងមិនគួរនិយមនឹងរឿងហ្នឹងទេជាពិសេសលោកណាឱកាសម្ដងយូរយូរមានឱកាសម្ដងទៅអប់រំទៅបញ្យលគំថាអប់រំថាយើងទៅបញ្យលយុវជនអីចឹងមិនគួរជ្រើសផ្លូវហ្នឹងទេមិនថាថាគួរជ្រើសផ្លូវហ្នឹងទេទុកឲ្យពួកគេទៅស្ដាប់តន្ត្រីអាយ៉ៃកំ pl ែងអីហ្នឹងទៅដោយឡែកមកចម្រៀងណាដែលប្រកបដោយន័យអប់រំឲ្យវាទៅដោយឡែកមកជាសិល្បៈហ្មងតែកាលណាយើងចេញនិយាយពីជាតិពីសង្គមពីធម៌ពីអាហ្នឹងគឺទៅដោយចិត្តត្រង់ហើយដោយធម្មជាតិរបស់ខ្លួនតាលេឡប់ដោយក្បួនទម្លាប់ស្អីទៅហ្នឹងអត់ទេគ្មានបានអីទេបានតាមតែសង្កេតមកឃើញចាស់ចឹងខ្ញុំអាចចូលរួមសាក់សួរបានខ្ញុំអាចសួរនាំបានខ្ញុំត្រូវការសួរនាំពីបញ្ហាអីខ្ញុំសួរនាំបានថាមិននិយាយទៀតទេព្រោះឡាយរៀងយប់ដែរហ្នឹងនិយាយតែប៉ុណ្្នឹងតែបានកូនណាឆ្ងល់ពីចិត្តកូនណាហេតុអ្វីបានជាទូសោធោវែងក៏បានគ្លីក៏បានទៅវត្តដុតធូបក៏បានណាកូនណាឆ្ងល់ពីចិត្តកូនណាហេតុអ្វីបានជាទូសោធោវែងក៏បានក្លៃក៏បានទៅវត្តដុតធូបក៏បានមិនបានដុតធូបក៏មិនអីតែខ្ញុំចង់សួរពីអីស្មាឡើងវល់សំដួលខ្ញុំខ្ញុំឆ្ងល់ឬខ្ញុំប្រាប់ទេប្រាប់ថាខ្ញុំកណ្ណានឹងបានអានេះក៏បាននោះក៏បានខ្ញុំឆ្ងល់មិនខ្ញុំចង់និយាយថាកណ្ណាបែបណាក៏បានឆ្ងល់ចិត្តខ្លួនឯងថានេះបានទទួលបានគ្រប់តែរឿងហ្នឹងខ្ញុំសួរថាថ្មីខ្ញុំឲ្យលោកខកសំដួលយកបកស្រាយទៅទៅពីបបាក់ស្ដាប់ទិចប្រយោគខ្ញុំខ្ញុំអាចសួរនាំបានខ្ញុំស្មានតួនសឹងកណាចង់ឲ្យលោកប្អូននិយាយពីបុគ្គលដែលសម្រាប់ឈានសោតាសកតិតើលក្ខណៈបែបណាសកឬទុករបស់បុគ្គលនោះយ៉ាងណាដែរតើបុគ្គលអស់កិលេសហើយតើបុគ្គលនោះអស់កិលេសហើយឬនៅអើយតាមបន្តថ្មអាចនិយាយបានខ្លះខ្ញុំនិយាយបានខ្លះខ្លះទៅតាមនៃខាងក្រៅសបកសបកព្រោះរឿងពួកអស់លោកវាតតអ្នកត្រាស់ដឹងដូចគ្នាបានយល់អញ្ចឹងខ្ញុំវាលៀបដូចថាថ្មនៅនៅមណ្ឌលគិរីទេមានបងប្អូនទៅលេងកំពង់សោមយើងដឹងពីរឿងសមុទ្រហ្នឹងវាខ្លះដែរនៅពេលឃើញបងប្អូនទៅលេងអញ្ចឹងមកវិញយើងសួរនាំសង្កេតមើលពីពួកគាត់អីទៀតទៅក៏វារត់តែដឹងខ្លះខ្លះអញ្ចឹងប៉ុន្តែនៅតែមិនយល់ថាពួកអ្នកងុយទឹកសមុទ្រហ្នឹងវាយ៉ាងម៉េចតើតើគេនឹងទឹកចូលណែទឹកចូលមាត់ខ្លួនគេនឹងទឹកចុកច្រាំងខ្លួនគេនឹងអត់ដឹងដូចគ្នាដែលញោមសួរពីរឿងឈានសោតាហ្នឹងមិនមែនវិស័យរបស់អាត្មាទេតែអាត្មាគ្រាន់តែបញ្យល់ជានៃបានខ្លះតែប៉ុណ្ណឹងឥឡូវអាត្មានិយាយពីរឿងសក់ទុកវិញតាមពិតទៅឲ្យញោមចង់ឲ្យញោមយល់យល់ថាពួកលោកអ្នកត្រាស់ដឹងក្តីមិនត្រាស់ដឹងក្តីពួកគេមានកាយវាសាដូចយើងចឹងមានន័យថាម៉េចមានន័យថាអានេះកាយប្រសិនបើមានស្អីមួយប៉ះកាយណាមិនបាច់និយាយរឿងភ្នែកទៅជាទេនិយាយតែផ្លូវកាយមួយឯងតែទ្វារហ្នឹងប្រសិនបើមានស្អីមួយមកប៉ះកាយហ្នឹងណារំញោចរំញោចហ្នឹងវានឹងបញ្ជូនទៅកាន់បេះដូងដូចតែយើងអញ្ចឹងកុំឲ្យថាជាខ្មោចងាប់
តូចធំស្អីក៏ដោយដេរេឆាដោយអ្នកត្រាស់ដឹងឬអ្នកមិនត្រាស់ដឹងក៏ដោយតាណាស្អីមួយមកប៉ះហ្នឹងរំញោចហ្នឹងវានឹងបញ្ជូនមកកាន់បេះដូងហើយចិត្តដែលអាស្រ័យបេះដូងនេះដែលវាមិនទាន់ដឹងទេវានឹងដឹងវានឹងទទួលការសោយហើយវានឹងមិនទទួលការសោយហើយបន្ទាប់អំពីសោយទៅណាសោយថាវេទនាហើយតែសោយគឺវេទនាចិត្តដែលមកចាប់យករំញោចនេះទទួលយករំញោចនេះថាវេទនាមិនវេទនាប្រែទៅទុកទេបន្ទាប់អំពីអញ្ចឹងហើយវាខុសគ្នាត្រង់ថាពួកអ្នកត្រាស់ដឹងលំដាប់ព្រះរហន្តណាក្តីល្ងងរូបអស់ទៅហើយឧបាទានរូបអស់ទៅហើយដល់ពេលអញ្ចឹងចិត្តដែលហូរមកសោយមកកាន់អារម្មណ៍ហ្នឹងវាត្រឹមតែជាចិត្តដូចទឹកមកផ្ទើដែលវាស្អាតអញ្ចឹងយើងជះទៅជាងដល់ជះទៅដីដល់ជះទៅឈើដល់ជះទៅស្អីក៏ដោយយើងយកទៅជូតស្អីក៏ដោយវានៅតែជាទឹកអញ្ចឹងវាអត់ចេះជាពណ៌អីទេប៉ុន្តែសម្រាប់យើងអត់អញ្ចឹងពេលណាដែលស្អីមួយមកប៉ះរាងកាយដូចគ្នាអញ្ចឹងចរន្តនឹងបញ្ជូនមកចិត្តទៅសោយនោះអាប្រភពដើមខាងវានោះដែលជាទីតាំងនៃបាបនឹងបន់ដែលវាមិនទាន់អស់អវិជ្ជានោះដែលមេបាខាងក្នុងរបស់វាដែលវានៅមានវាកប់ត្រាំនៅក្នុងចិត្តនោះវានឹងបង្ហូរចេញនៅចិត្តទឹកស្រឡាញ់ស្អប់មកជាមួយចិត្តក៏ហូរកាន់អារម្មណ៍ស្រឡាញ់ស្អប់នោះក៏មកជាមួយចិត្តថាតពុះដែលកើតជាមួយចិត្តថាចិត្តស្រឹកស្រឡាញ់ស្អប់ចំណែនឈ្នាននេះក្តៅក្រហាយឈឺចាប់រោគទុកទួញសោនោះគឺមកជាមួយហើយខុសគ្នាតែប៉ុណ្ណឹងទេចង់ឲ្យញោមបានយល់ថាពួកគេនោះក៏ដឹងដូចតែយើងចឹងក្តិចក៏ដឹងកេះក៏ដឹងហៅក៏លឺបើស្អីនឹងប៉ះខ្លាំងក៏ដឹងតែខ្លាំងតិចក៏ដឹងតែតិចប៉ុន្តែការបែងចែកថានេះទុកអញជាអ្នកទុកគេជាអ្នកផ្ដល់ទុករបស់អញអីបែបហ្នឹងក្នុងកំណត់ពួកអ្នកត្រាដឹងវាអត់មានទេតែសម្រាប់យើងវាមានមកលោកឲ្យបានជាយើងនិយាយថាខ្ញុំនៅឈឺណាព្រោះយើងមានខ្លួនសម្រាប់ឈឺក្តីនឹងងងវាប្រាប់ថាអាត្មាអញមានពិតក្តីទុកនេះកើតដល់អញទទួលការទុកអញ្ចឹងបានជាយើងថាខ្ញុំតែគេក្តីឈឺហើយទៅរៀនធម៌បណ្ណាក៏ក្តីនៅតែឈឺអញ្ចឹងតែអ្នកត្រាស់ដឹងប្រហែលជាមិនឈឺទេតាមដូចដុំថ្មអញ្ចឹងវាយលោកប៉ុណ្ណាក៏នៅតែញឹមមែនអញ្ចឹងឯណាអត់អញ្ចឹងឯងគេវាយសួរហេតុអីត្រូវអញ្ចឹងអូវាយឲ្យញឹមណែកាត់ស្អីហើយវាយឲ្យញឹមអញ្ចឹងឯងវាអត់មានអញ្ចឹងឯងពួកលោកទទួលសាយរំដោយគ្នាឲ្យលោកដឹងថាវាមានកម្រិតបណ្ណារំញោចនេះវាធ្វើឲ្យចិត្តនឹងរត់ចរន្តយ៉ាងម៉េចមិនលោកទទួលដឹងដូចគ្នាអញ្ចឹងបើលោកត្រូវការប្រាប់ពធជននោះនិយាយថាកាយរបស់លោកຕົកណាស់ឈឺក្បាលអីអញ្ចឹងនោះនិយាយប្រាប់ឲ្យយើងយល់យ៉ាងបានទីមានប្រារហនខ្លះហ្នឹងពីខុសដូចគ្នាទៅសួរអញ្ចឹងក្នុងវិន័យមិនអញ្ចឹងអាវុសោអាពាតនឹងអាការៈមិនដែរលោកប្រាប់ថាក្បាលរបស់ខ្ញុំកណអធុទេព្រះរហនណានិយាយគ្នាអញ្ចឹងក្បាលរបស់ខ្ញុំកណអធុដូចគេយកដែកលួសមករឹតក្បាលអញ្ចឹងការឈឺចាប់ដូចជាគេយកដែកលួសមករឹតក្បាលលោកចង់ប្រាប់អំពីរំញោចរវាងដែករវាងភិតទុកដែលវាកើតតាមក្បាលហ្នឹងវាធ្វើឲ្យចិត្តសោយហើយចិត្តវាក្លោកយ៉ាងម៉េចវាសោយយ៉ាងម៉េចលោកប្រាប់ថាដូចជាគេយកដែកមករឹតក្បាលប៉ុន្តែលោកគ្មានខ្លួនសម្រាប់ឈឺទេមិនមែនថាលោកដឹងអីចឹងទេមិនមែនទេមិនមែនថាលោកដឹងអីសោះត្រាស់ដឹងឲ្យដូចដុំថ្មអញ្ចឹងអត់មែនចឹងទេណាអត់មែនចឹងទេតែបកត្រាយទៅផ្លូវហ្នឹងវិញហើយកេះវាយហើយមិនឈឺក្តិចមិនឈឺអត់មែនចឹងទេអត់មែនចឹងទេយ៉ាត់យល់ច្រឡំថាចឹងក្តិចមិនឈឺក្នុងន័យថាដូចថ្មអញ្ចឹងមែនទេគឺពួកលោកនៅដឹងទទួលអារម្មណ៍ដូចតែគ្នាអញ្ចឹងប៉ុន្តែដូចដែលបាននិយាយថាលំហោចិត្តដែលទៅនឹងទៅផ្សេងគ្នាវិញចឹងណាដល់ពេលលោកត្រូវការនិយាយឲ្យយើងយល់ថាទុក្ខវេទនាវាមានមែនក្តីទុក្ខវាមានមែនបែបសម្មតិបញ្ញត្តិសម្មតិហ្នឹងវាមានមែន
លោកនិយាយប្រាប់ថាកាយរបស់លោកឈឺអ្ហ្មិចចាក់ដោតអ្ហ្មិចព្រះរហន្តអ្នកនិយាយអញ្ចឹងសំបីតែប្រពន្ធខ្ញុំកុំថាឡើយបើខ្ញុំចេះមើលសភើតាមតិចបើមើលពុទ្ធិកាទេកុំតាន់កាត់ស្មានអីឲ្យតែខ្ញុំប្រកែកឹតមិនបាច់ទៅមើលសភើនាំធ្ងន់អត់មែនអញ្ចឹងទេឲ្យតែខ្ញុំតនេរៀនហ៊ានបើកសិលពុទ្ធិកាមើលតិចទៅមើលរឿងព្រះឃើញពេលព្រះអង្គរៀបរិះនៅពេលព្រះអង្គនិយាយខ្លះមនីអនន្តកាយបតថាគុតនោះពេលឥឡូវហ្នឹងវាខុសវាខោវាវេទនាក្តីទុកនោះកម្លាំងបតថាគុតសល់ប៉ុន្តែទឹកជប់នឹងធម្មក្រកអញ្ចឹងអាធម្មក្រកនោះគឺកណ្ណាត់ដែលគេធ្វើដូចស្បោងសម្រាប់ដាក់ក្នុងទឹកទៅឲ្យកុំឲ្យសត្វចូលណាដងទឹកផឹកណាហើយលើកឡើងវិញតើវាជាប់ប្រមាណតណោះនេះគ្រាន់តែសើមសើមលើកហូវូទៅបាត់ជាប់សើមសើមតិចតិចហ្នឹងព្រះអង្គថាកម្លាំងបតថាគុតនោះពេលឥឡូវហ្នឹងប្រហែលតែប៉ុណ្ណឹងទុកកវេទនាវាយ៉ាងណាយ៉ាងណាព្រោះដោយខ្លួនឯងនឹងជាប់ឧបាទានថាវាឈឺវាចាប់មានខ្លួនសម្រាប់ឈឺចឹងប៉ុន្តែព្រះអង្គនិយាយបញ្យលទេយ៉ាងណាឆ្លាញ់ស្អប់ក្តីទុកបិទសោកសង្រេងនៅក្នុងរឿងនោះអត់មានទេចំណែកយើងមានព្រោះអពភពនាំឲ្យមានវិនៅអវិជ្ជាអវិជ្ជានៅមានឧបាទានក្តីប្រកាន់មកការបែងចែកតូចខ្ពស់ទាបវែងខ្លីលើក្រោមអញគេនឹងវាមានឡើងអញ្ចឹងទុកអញទុកគេណ៎ណាអ្នកឈឺណ៎ណាមិនឈឺវាមានឡើងតែពួកអ្នកអវិជ្ជាទៅឧបាទានវាអត់មានដែរដល់ពេលអញ្ចឹងទៅវាត្រឹមតែបង្ហាញការពិតថាវាធ្វើការយ៉ាងម៉េចនាមធម៌រូបធម៌ហ្នឹងស្អីប៉ះស្អីវាចេញស្អីហ្នឹងគឺប្រាប់អញ្ចឹងអញ្ចឹងកុំថាកុំនិយាយថាអ្នកត្រាស់ដឹងអត់ឈឺដូចដុំថ្មមិនមែនក្នុងនៃហ្នឹងទេខ្ញុំមិនមែនអញ្ចឹងហើយរឿងខ្ញុំសួរថាសោតានឹងយ៉ាងម៉េចលក្ខណៈយ៉ាងម៉េចស្មានតើគេព្រោះវាពិបាកដែរព្រោះយើងមិនមែនជាអ្នកត្រាស់ដឹងយ៉ាងហើយទៅបញ្យលឲ្យសង្កេតតែមិនបញ្យលបានទេខ្ញុំខ្លាញ់ពួកអ្នកត្រាស់ដឹងទេទៅបញ្យលអាចនិយាយពីសបកកាយរបស់លោកបានថាដែរអាការៈរបស់លោកសំដីសំដៅការរស់នៅរបស់លោកបែបណាមុខមាត់បែបណាអិរិយាបថបែបណាអាចនិយាយបានខ្លះប៉ុន្តែវាមិនមែនជាគ្រឿងកំណត់បានទាំងស្រុងដល់ពេលចឹងបាញ់និយាយមកមានអ្នកខ្លះប្រឡំអាការៈហ្នឹងយកអាការៈទៅប្រឡំទៅរនោឲ្យវិញទៀតយើងច្រឡំអូដូចលោកនិយាយថ្ងៃមុនហ្នឹងប្រហែលជាត្រាស់ដឹងហើយថាមើលហ្នឹងបោកទេអញ្ចឹងបាច់ពយល់ឯឡៃហ្នឹងដឹងថាយើងវាមិនត្រាស់ដឹងអញ្ចឹងវាមិនដឹងតាមមិនលោកបងតាសង់ដើមបណ្ឌបាតតាមទីផ្សារអរខ្ញុំក៏សួរតែមនុស្សស្មាញក៏សួរតែម៉េចខ្ញុំកណាចង់រៀនធរតាគួរចាប់ដើមពីចំណុចណាទៅខ្ញុំបើខ្ញុំជាមនុស្សថ្មីសុទ្ធខ្ញុំចង់និយាយថាសភើក៏មិនដែលមើលតាមលជាក៏មិនដែលស្ដាប់ចំណេះដឹងក្នុងរឿងវត្ថុក៏អត់មានសោះចង់និយាយយ៉ាងចោះចំណុចផ្ដើមរបស់ខ្ញុំបើសិនបើញោមបែបហ្នឹងខ្ញុំជាមនុស្សថ្មីបែបហ្នឹងចំណុចដែលញោមត្រូវធ្វើសម្រាប់គំនិតបោះថ្មញោមត្រូវស្វែងរកកល្យានមិត្តសិនកុំទាន់ថាត្រូវយល់ពីស្អីកុំទាន់ថាត្រូវយល់ថាត្រូវរៀនពីស្អីណោះសភៅណាគួរមើលមុនអត់ទាន់ទេបើញោមជាមនុស្សថ្មីសិនរកកល្យានមិត្តសិនរកមនុស្សម្នាក់ដែលស្មោះត្រង់នឹងញោមហើយគេជាអ្នកចេះដឹងល្មមអាចផ្ដល់ក្តីដល់ពលឺដល់ញោមបានអាកាត់ក្តីសង្ស័យបើញោមបានសិតគុំមនុស្សនឹងសិនទៅរកមនុស្សបែបនោះឲ្យបានសិនទៅអញ្ចឹងខ្ញុំដំបូងដែលត្រូវធ្វើគឺអត់ដឹងសិន
ដូចព្រាហ្មណ៍ម្នាក់គាត់ចូលបួសក្នុងសម័យព្រះអញ្ចឹងគាត់ចាស់ហើយគាត់ចង់បួសពេកគាត់ទៅវត្តតាហ្នឹងគាត់ទៅវត្តគាត់បោចស្មៅគាត់លាងចានគាត់បម្រើលោកនេះលោកគាត់អង្គផ្សេងផ្សេងធ្វើមិនឃើញចង់បួសគាត់ទេគាត់ចង់បួសតែអង្គផ្សេងផ្សេងធ្វើមិនឃើញចង់បួសទេព្រោះម្នាក់ម្នាក់គាត់ខុសថាម៉េចថាមនុស្សចាស់បាក់និយាយណាតែអញនាំបួសអញធ្វើឧបជាឲ្យអញធ្វើគ្រូឲ្យហើយបាក់និយាយណាអញចង់បួសទេគាត់ចង់បួសគាត់ចង់ឲ្យវិខុសសនឹងទទួលគាត់បួសផងតែគាត់មិនដឹងទៅសុំនរណាវិខុសសចេះតែខ្វៀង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 ប្រពន្ធព្រះអង្គដឹងថ្ងៃហ្នឹងប៉ុន្តែព្រះអង្គមិនទាន់បញ្ជូលថាម៉េចទេអនុញ្ញាតម៉េចព្រោះឧបនិស្ស័យមិនដល់ដល់ពេលថ្ងៃមួយឧបនិស្ស័យដល់ព្រះអង្គទៅសួរម៉េចតាព្រាមធ្វើអីហ្នឹងទៅដូចសួរគ្នាលេងអញ្ចឹងណាធ្វើអីព្រាហ្មណ៍ហ្នឹងគាត់ប្រាប់ថាខ្ញុំកណ្ដាជីកស្មៅបម្រើផ្សងអីដកស្មៅដកអីសម្អាតវត្តធ្វើឧបការៈដល់សងតាំងទឹកលើកទឹកអីចឹងណាហើយព្រះអង្គសួរថាចង់មិនកុំបួសទៅចឹងថាចង់បួសដែរតែគ្មានណាជួយបួសទេបានហេតុទៅណាប្រពន្ធក៏ហៅវិខុប្រជុំគ្នាសួរនាំមើលតើវិខុរូបណាមួយដែលធ្លាប់ទទួលឧបការៈពីតាព្រាហ្មណ៍ភាសារីបុតលើកដៃទៅទៅឆ្លើយតែខ្ញុំកណ្ដាព្រះអង្គក៏ប្រាប់ក៏សួរណាថាមើលទទួលឧបការៈមិនមើលលើកតិចថាខ្ញុំកណ្ដាហ្នឹងធ្លាប់ទៅបិណ្ឌបាតថ្ងៃមួយតាព្រាហ្មណ៍ធ្លាប់ដាក់បាតមួយវែកដែរមិនដឹងពីប្រហែលឆ្នាំមុនទេចាំមុខគាត់ថាធ្លាប់ដាក់បាតមួយវែកដែរមនុស្សដូចភាសារីបុតហ្នឹងចំណាំគុណគេប្រដាំហើយមនុស្សចឹងបើទោះបីលោកនឹងជាអគ្គសាវកលំដាប់ជាន់ខ្ពស់ជាបុគ្គលឯស្អីឯស្អីដែលគេតម្កើងថាយ៉ាងណាយ៉ាងណាណាលោកខ្ពស់កម្រិតណាក៏ដោយអ្នកណាដែលធ្លាប់ធ្វើល្អដល់លោកនោះចាំណាជាមនុស្សកតញ្ញូភាសារីបុតលោកមិនពៀនទៅចោលណាធ្លាប់ធ្វើដល់អញណាលើអញខ្ពស់ហើយមកមកអញ្ចឹងចាប់កំហុសគេផាត់គេចោលអ្នកខ្លះខូចអញ្ចឹងធ្លាប់ទទួលប្រយោជន៍ធ្លាប់ទទួលគុណឧបការៈពីគេហ្នឹងប៉ុន្តែខ្លាចអន់មនុស្សល្មើគុណណាដល់ពេលខ្លួនឯងបានខ្ពស់គេតម្កល់ជាគ្រូជាស្អីអញ្ចឹងទៅនាំមុខគេអញ្ចឹងខ្លាចអន់ដល់ពេលខ្លាចអន់អញ្ចឹងខ្លាចគេរំលឹកពីគុណពីអីរបស់ខ្លួនឯងទៅដឹងថាខ្លួនឯងកំណើតមកពីណាខ្លួនទទួលប្រយោជន៍ពីគេអញ្ចឹងចាប់ផ្ដើមបកទៅខំគេវិញទៅការចាប់កំហុសគេថាគេវាយ៉ាងម៉េចមិនល្អយ៉ាងមួយទៅបំវែរអ្នកភ្នែកជនដតីនឹងឲ្យឃើញពីកំហុសជននឹងឲ្យឃើញថាជននឹងមិនល្អក៏លុបចោលទៅបងมันខ្វះទេក្នុងសង្គមខ្មែរយើងតែអញ្ចឹងក្តីល្អដែលគេធ្លាប់ធ្វើដល់ខ្លួនឧបការៈដែលគេធ្លាប់ធ្វើដល់ខ្លួនមិនតាតិចមិនតាច្រើនដល់ពេលខ្លួនឯងជាតិជាមនុស្សខូចអាកតញ្ញូនឹងទៅចាប់ចំណុចខុសរបស់គេមកទីយកទៅនឹងវេយបាហាដើម្បីលុបឲ្យវាទៅតបងទៅកុំឲ្យបានជនដតីបាត់ដឹងថាអញធ្លាប់ទទួលគុណប្រយោជន៍ពីនោះវាមានអញ្ចឹងតែប្រសារីបត់អត់អញ្ចឹងឯងពេលដែលព្រះអង្គសួរអញ្ចឹងព្រះអង្គលោកក៏ប្រាប់ថាខ្ញុំកណ្ដាលធ្លាប់ទទួលបាយពីតាព្រាមនឹងតាព្រាមធ្លាប់ដាក់បាត់មកវេយចំណាំមុខគាត់ខ្ញុំកណ្ដាលនឹងទទួលពោះព្រះអង្គក៏សាធុថាសារីបត់ឯងជាមនុស្សកតញ្ញូដល់ពេលលោកពោះវាមិនមែនពិបាកឯណាមនុស្សចាស់វាមិនមែនដូចគ្នាណារាធៈព្រាមតាព្រាមស្រួលនិយាយបើយល់មិនក៏ទទួលយកបានក៏ប្រឹងតាមអញ្ចឹងណាទោះបីគាត់ចាស់ក៏ដោយមិនយូរប្រហែលក៏បានត្រាស់ដឹងទៅក៏បានត្រាស់ដឹងដែរទៅអានឹងរឿងដែលកើតសម័យមុនវាមានពិតមកអញ្ចឹងអញ្ចឹងបានជាថ្ងៃមួយហ្នឹងព្រះអនន្តព្រះអនន្តអ្នកភិក្ខុដែលប្រកែខាងចាំដើរតាមជាប់ព្រះណាលោកក៏ទពូលជាមួយព្រះអង្គថាគាត់សរសើរព្រះអង្គលោកសរសើរចំពោះមុខព្រះអង្គថាមុខពុតព្រះអង្គហើយ
គិតទៅកល្យាណមិត្តនឹងសំខាន់មែនកល្យាណមិត្តរបស់តាមខ្ញុំកណាយល់អ្នកណាបានកល្យាណមិត្តនឹងប្រមចរិយធម៌នឹងសង្ឃថាបានទាំងស្រុងបានពាក់កណ្ដាលហើយអញ្ចឹងណាចង់និយាយថាការបាននៅការសម្រេចនៅអរហត្តផលនេះដែលហៅថាប្រមចរិយធម៌នេះរបស់តាព្រាហ្មណ៍ហ្នឹងមានប្រសារិយបុត្រហ្នឹងជាហេតុពាក់កណ្ដាលចង់និយាយថាដោយសារគេពាក់កណ្ដាលអស់ចាមែនកល្យាណមិត្តបងថាមិនមែនអញ្ចឹងទេមិនមែនឲ្យឈ្មោះថាពាក់កណ្ដាលទេកល្យាណមិត្តហ្នឹងចាត់ទុកថាទាំងស្រុងហ្មងចង់និយាយថាជីវិតរបស់អ្នកហ្នឹងណាបានល្អប្រសើររុងរឿងដោយប្រការណាមួយហ្នឹងគឺមកពីកល្យាណមិត្តហ្នឹងទាំងស្រុងហ្មងបើកុំមានពលឺពីគេហ្នឹងទេអ្នកឯងបើខកខំមកជីវិតអ្នកអញ្ចឹងមិនកុំនិយាយថាពាក់កណ្ដាលពាក់កណ្ដាលមិនសមគឺទាំងស្រុងហ្មងដូចតាព្រាមបើកុំបានសារិយបុត្រហ្នឹងទេគ្មានបានប៉ុណ្្នឹងទេអ្នកឯងនឹងកែប្រែបានមកប៉ុណ្្នឹងប្រសើរបានប៉ុណ្្នឹងគឺដោយសារគេទាំងស្រុងហ្មងបងលើកកំពស់ពីកល្យាណមិត្តអញ្ចឹងបើសិនជាញោមអ្នកសួរ Facebook មនុស្សស្មាញបើសិនបើញោមសួរថាញោមជាមនុស្សថ្មីគួរចាប់ផ្ដើមពីអីរកតែកល្យាណមិត្តមួយសិនទៅរកបុគ្គលដែលគួរនឹងពិភាក្សាគួរនឹងសេកគប់នឹងឲ្យបានប៉ុណ្្នឹងសិនទៅពុំតាន់ថាទៅមើលសភៅអីរៀនពីមេរៀនណាសិលមុនសមាធិរយៈមិនប្រើការរៀនមិនកំតាន់រកតែមួយនឹងសិនទៅព្រោះតែញោមបានមួយនឹងទៅអ្វីមួយគ្រប់យ៉ាងក៏គង់តែបានតាមក្រោយទៀតលោកបងលោកសងដើរបិណ្ឌបាតតាមទីផ្សារកក់កុញដោយមនុស្សនឹងហាស្ដីកេះអីចេះនឹងហាស្ដីកេះបិណ្ឌបាតពីញាតញោមតាខុសឆ្គងដែរឬទេក្នុងនាមពុទ្ធបរិស័ទគួរធ្វើបែបណាចំពោះករណីនេះវាខុសនៅក្នុងរឿងការសូមញោមរឿងលោកដើរទៅបិណ្ឌបាតក្នុងទីប្រជុំជនមិនន័យម្យ៉ាងទៀតវាមិនសອບភ្នែកប៉ុន្តែមិនមែនជាកំហុសស្អីចេញជាបាត់ទេការទៅប្រជុំជនណាកន្លែងផ្សារកន្លែងអីនោះវាគ្រាន់ថាមិនគួរមិនសອບវាមានបញ្ហាច្រើនប៉ុន្តែមិនចាត់ទុកវិន័យលោកទៅក្នុងវិន័យអីអត់មានទេតែរឿងការសុំមួយគឺខុសហើយការហាមាត់សុំណាហាមាត់សុំថាញោមដាក់ផងញោមមកចូលរួមតិចមកអាហ្នឹងដើម្បីប្រយោជន៍តខ្លួនហ្នឹងអានឹងខុសហើយហើយរឿងការចូលទៅក្នុងទីនោះវាប្រជុំជនវាផ្សារវាស្អីស្អីនោះគ្រាន់តែវាមិនសមគួរដល់ភ្នែកអីចឹងវាអាចនឹងកើតបញ្ហាដល់ខ្លួនលោកនោះមានហេតុមានអីមិនល្អចឹងគេចោទប្រកាន់ចឹងប៉ុន្តែឲ្យជាទោសនៅក្នុងវិន័យកំហុសរបស់ព្រះអត់មានទេគ្រាន់ថាការសូមបើសិនជាការចូលទៅមានការសូមអរិយគេផងការសូមនឹងខុសមកហើយសម្រាប់ញោមខ្ញុំសួរថាតើធ្វើយ៉ាងម៉េចបើលោកចឹងវាអាចនិយាយបានថាញោមមិនជ្រះថ្លាដល់ពេលញោមមិនជ្រះថ្លាមិនគ្រប់ត្រូវញោមមិនទំនុកម្រងលោកតែប៉ុណ្្នឹងឯងបើញោមថាឯងមិនមែនត្រឹមតែមិនទំនុកម្រងឯងក្នុងនាមខ្ញុំបណ្ណាជាបរិស័ទមួយត្រូវណែនាំអានឹងរឿងរបស់ញោមទៀតញោមមានញោមមានណែនាំទៅចឹងហើយញោមគួរណែនាំបើញោមឃ្លាវខ្លាណាគួរណែនាំតែបើញោមគាត់ថាខ្លួនឯងមិនអាចទេក៏ហើយទៅសំដាយសេចក្តីមិនជ្រះថ្លាឯងក៏មិនរវល់ជាមួយតែប៉ុណ្្នឹងនៅក្នុងករណីដែលលោកដើរក្នុងទីប្រជុំជនណាបើខ្ញុំគួរណែនាំបានគួរណែនាំទៅសំណួរខ្ញុំខ្លះជ្រៅហើយច្រើនពេកអាត្មាមិនបានឆ្លើយទេខ្ញុំជាស្រ័យបងរឿងបាសនាឬអីនោះលោកបងហេតុអ្វីបានជាភាសារិទ្ធិបុត្រជាអក្យសាវៈស្ដាំ
និងប្រមុខលានអក្សរវៈឆ្វេងហេតុអ្វីមិនមែនព្រះមហាមុខលានអក្សរវៈស្ដាំវិញសូមបញ្យលហេតុដែលប្រពុតចតនៈបែបនោះផងបើសំពុតព្រះអង្គតាំងវិខុណាមួយឲ្យជាឆ្វេងជាស្ដាំខ្ញុំវាអត់មានថ្លៃថ្លាឬថោកទាបថាឆ្វេងនឹងវាអន់ជាងស្ដាំស្ដាំវាខ្ពស់ជាងដូចដែលយើងតាំងតម្លៃឥឡូវហ្នឹងទេប៉ុន្តែការរស់នៅរបស់ពុទ្ធោជនត្រូវតែរៀបចំការរស់នៅរបស់មនុស្សសង្គមមនុស្សត្រូវតែរៀបចំដោយដែលខ្ញុំជាសមាជិកនៅក្នុងគណៈបកសប្ដាហ៍នេះខ្ញុំដឹងស្រេចទិសដៅមិនមែនជាការបែងចែកឋានៈនឹងឲ្យឃើញថាវាខ្ពស់ទាបរហូតដល់ពួកយើងត្រូវក្រែងមកខាងទៀតនឹងជាស្អីត្រូវសម្ពះត្រូវលូនគឺមិនមែនអញ្ចឹងទេប៉ុន្តែរាល់ការរស់នៅជាពួកគណៈនឹងត្រូវតែបែងឋានៈនេះជាស្អីពីលើស្អីស្អីពីលើស្អីនឹងដើម្បីប្រយោជន៍នៅការរៀបរយអីចឹងរបៀបហ្នឹងប្រសាមពុទ្ធព្រះអង្គចាត់ប្រសារិបុត្រជាសាវកស្ដាំអក្សរសាវកស្ដាំហ្នឹងព្រោះប្រសារិបុត្រទទួលការបួសមុនទី1តើតើភាសាឥឡូវអាត្មានិយាយគោលគោលណាតើតើភាសាបួសតើតើនឹងបារមីដែលត្រូវសន្សំវាមានលំដាប់របស់វាប្រមាណកັບពុទ្ធយល់ឲ្យហ្នឹងណៃបានប្រមាណកັບអញ្ចឹងគួរតាំងតាមហ្នឹងភាសារិបុត្រច្រើនជាងសាវកដតីអញ្ចឹងតើតើឬភាសាបួសផងតើតើនឹងលំដាប់នៃការសន្សំបារមីយូរនឹងឆាប់នឹងទៀតដល់ពេលចំណុចទី3តើតើនឹងថាអ្នកខ្លះសន្សំផ្នែកខាងរិទ្ធអ្នកខ្លះសន្សំផ្នែកខាងសទ្ធាសន្សំនឹងការសំដែងធម៌សន្សំនឹងស្អីយ៉ាងស្អីមានលៀបមានអីអញ្ចឹងទៅទាំងអស់ហ្នឹងក៏នៅមិនថ្លៃនឹងការសន្សំបញ្ញាដែរបញ្ញាគឺជាលំដាប់ខ្ពស់បំផុតអញ្ចឹងបានជាតាំងប្រសារិបុត្រគ្រូប្រមុខកលៀនលោកសំមកយូរដែរប៉ុន្តែមិនមែនសំខាន់ផ្នែកបញ្ញាទេខាងរិទ្ធានុភាពទេតែបញ្ញាដែរដែលជារឿងគួរតម្កល់តម្កើងអញ្ចឹងប្រសារិបុត្រគួរស្ដាំខ្ញុំយល់ទេប្រមុខកលៀនប្រសារិបុត្រប្រហាក់ហែគ្នាការសំយូរដូចគ្នាបួសជាមួយគ្នាថ្វីបើស្មើគ្នាក្នុងឋានៈពីរនឹងក៏មែនបួសស្មើគ្នាសំបារមីយូរដូចគ្នាប៉ុន្តែប្រមុខកលៀនរិទ្ធរឿងផ្ទាល់ខ្លួនការប្រើរិទ្ធរបស់លោកដើម្បីជាប្រយោជន៍ដល់អ្នកស្រុកវាតិចជាងការវាមានតម្លៃតិចជាងបញ្ញារបស់ប្រសារិបុត្រប្រសារិបុត្រព្រះអង្គធានាទទួលផងត្រូវថាលោកជាធម្មសេនាបតីតាំងតមួយនឹងគុតមានតែលោកមួយគុតដែលប្រពុតទទួលរ៉ាប់រងថាជាធម្មសេនាបតីដោយយើងដោយសាររដ្ឋអាមេរិកគេតាំងពីនាយករដ្ឋមន្ត្រីហើយមានអនុរដ្ឋមន្ត្រីអញ្ចឹងនាយករដ្ឋមន្ត្រីផ្សេងហើយមានអនុរដ្ឋមន្ត្រីនឹងផ្សេងសម្រាប់ចូលទៅភ្លាមគ្រប់គ្រងកិច្ចការភ្លាមនៅក្នុងករណីដែលនាយករដ្ឋមន្ត្រីនឹងស្លាប់ភ្លាមមិនមែនបោះឆ្នោតឲ្យស្លាប់ភ្លាមគឺមានអ្នកចូលជំនួសភ្លាមក្នុងអាណត្តិឬក្នុងករណីដែលនាយករដ្ឋមន្ត្រីនឹងគាត់អាពាធគាត់ឈឺគាត់ស្អីមួយប្រាការឡើងបានមានអាមួយនឹងនៅពីក្រោយនឹងចាំចូលភ្លាមចាត់ទុកថាដូចតានាយករដ្ឋមន្ត្រីអញ្ចឹងប៉ុន្តែទុកសិនណាប្រសារិបុត្រណាខ្ពងខ្ពស់រហូតដល់ប្រពុតទទួលខុសត្រូវប៉ុណ្ណឹងប្រកាសប្រាប់ភិក្ខុថាជាធម្មសេនាបតីបើភាសារិបុត្រនិយាយអីហ្នឹងគឺដូចតែប្រពន្ធនិយាយហើយពួកបងឲ្យរាប់រងអញ្ចឹងរបៀបដូចញោមម៉ែអើយអញ្ចឹងញោមយល់ពីកូនបងហ្នឹងថាដឹងខុសត្រូវដូចតែញោមអញ្ចឹងពេលញោមមកនៅផ្ទះញោមប្រាប់បើប្អូនបងនិយាយមិនគឺអញ្ចឹងហើយភាសារិបុត្រហ្នឹងដល់ប៉ុណ្ណឹងលើសាវកដតីដល់ប៉ុណ្ណឹងរហូតដល់ប្រពន្ធអះអាងមានតែមួយហ្នឹងអត់អះអាងនឹងប្រមុខកលៀនពួកប្រមុខកលៀនលោកមិនអាក្រក់អីទេលោកល្អប៉ុណ្ណាលោកផ្នែកខាងរិទ្ធអត់ដូចប្រសារិបុត្រទេប្រសារិបុត្រនឹងសម្ដែងធម្មចក្រដោយប្រពុតអញ្ចឹងឯងការបញ្យលរបស់លោកនឹងសមត្ថភាពយកសង្ឃថាសង្ឃស្មើ
គាត់ថាអះមិនហ៊ាននិយាយថាស្មើទេបានប្រពុតនិយាយថាសង្ឃតស្មើលោកអស្ចារ្យបាននោះបានជាតាំងលោកខាងស្ដាំនោះហើយបញ្ជាក់ញោមទៅទៀតតែលោកញោមឆ្ងល់ណាញោមមិនសួរបានថាអាត្មាសង្ស័យចំនួនចុះអាត្មាឆ្ងល់ចំនួនថាកៃលោញោមថៃទៅលំដាប់ពួកអ្នកត្រាដឹងហើយមិនក៏មានក្បួនលើក្រោមអក្សរវៈសាវៈធម្មតាថាមិនមែនដើម្បីបែងចែកឋាននេះខ្ពស់ជាងនេះឲ្យកើតការគោរពបែបមានអ្នកអីដូចយើងអីថ្លៃថ្នូរប្រាក់ខែខ្ពស់ទាបស្អីនឹងអត់មានយ៉ាងនេះប៉ុន្តែការរស់នៅក្នុងពួកកណៈត្រូវតែមានបែបនឹងជាដាច់ខាតស្បីពួកអ្នកត្រាដឹងក៏ត្រូវរស់យ៉ាងដែរជាធម្មតាទេការរស់នៅក្នុងពួកកណៈច្រើនត្រូវតែមានការបែងចឹងមានការគ្រប់គ្រងចឹងខានមិនបានឡើយពេលណាដែលព្រះសម្ពុទ្ធមិនបានបំពេញកិច្ចការទេព្រះអង្គចូលទៅក្នុងព្រៃប៉ាលេឡៃអីចឹងចឹងណាឬព្រះអង្គទៅកន្លែងណាមួយព្រះអង្គតែងប្រគល់ឲ្យភិក្ខុផ្សេងៗហ្នឹងប្រគល់ឲ្យព្រះសារិបុត្រប្រមោគលានឹងចាត់ទុកថាជាម៉ែជាឪក្នុងពេលហ្នឹងបញ្យលធម៌ភិក្ខុផ្សេងៗហ្នឹងភិក្ខុផ្សេងៗព្រោះហេតុតែបានទទួលថាព្រះសារិបុត្រជាអក្សរវៈស្ដាប់នឹងឆ្វេងហ្នឹងលោកប្រោមស្ដាប់លំអោស្ដាប់ដូចស្ដាប់ប្រពុតចឹងខ្ញុំឃើញមានប្រយោជន៍ទេការតាំងតំណែងបែបហ្នឹងណាក៏វាជាហេតុធ្វើឲ្យពួកអ្នកនៅក្រៅប្រវត្តិហ្នឹងបឹងអោនចិត្តទទួលយកការស្ដាប់វិញចឹងដែរបើព្រះអង្គមិនបែងចែកសាវកណាថាខ្ពស់ជាងណាណាអីជាណាណាទេវាស្ដាប់គ្នាវាមានចឹងដែរព្រះធម៌វាមិនអីបានពួកពុទ្ធជនវាស្ដាប់គ្នាអញ្ចឹងការបែងចែកឋានៈបែងចែកស្អីស្អីហ្នឹងវាមានប្រយោជន៍ចឹងដែរវាផ្សេងពីយើងឥឡូវនេះតែកាលណាឡើងតំណែងអញព្រះហ្មងអាផ្សេងស្អីត្រូវតែស្ដាប់អញប្រឆាំងបានយើងវាអញ្ចឹងតែអញថាមិនត្រូវតែអញ្ចឹងព្រោះអញជាមេឯងអីចឹងចឹងអញប្រកបឯងទៅណាត្រូវធ្វើអញ្ចឹងត្រូវតែជឿត្រូវតែភក្តីភាពមួយអញហ្នឹងអាហ្នឹងយើងបានការបែងចែករបស់ព្រះសម្ពុទ្ធគឺដើម្បីគ្រប់គ្រងវាស្រួលទេវាមានប្រយោជន៍របស់វាហើយរឿងឆ្វេងញ៉ាំស្ដាំខ្ញុំប្រហែលជាយល់តែមើលខ្ញុំតកតងវាសាតកតងអាយុនៃការសំបារមីហើយនឹងតកតងអ្វីដែលគេសំតើវាមានថ្លៃថោកប៉ុណ្ណាជាងគ្នាអញ្ចឹងណាហើយជាញោមយល់តែមើលហើយណាឡាយយប់ជ្រៅមេគុណឡាយពេលណាក៏បានដែរញោមឲ្យញោមស្ដាប់បានញោមមួយដេកលោកគ្រូកណាឆ្ងល់ថាអានិសង្ឃភិក្ខុអ្នកក្រាលក្រោកថាមិនមិនបានរូបស្អាតបានជាចក្រពត្តដូចក៏គាត់ព្រៃលោកសួរអ្នកក្រាលក្រោកថាមិនបានកើតតែចក្រពត្តដូចក៏គាត់និគុណតនីឯងលោកម្ចាស់សួរលោកម្ចាស់តនីគាត់ត្រូវឯងថាពួកអ្នកថ្វាយកថាបានកើតតែចក្រពត្តតនីថាអញ្ចឹងអីខ្ញុំចាប់ជឿជាក់ថាអញ្ចឹងមែនជឿជាក់ថាអ្នកធ្វើកថាការសាចកពតដូចទៅលោកថានោះមែនបានជាហ៊ានថាចុះពួកអ្នកក្រាលក្រោងណែនោះកថាដូចតែគ្នាតើចុះលោកកថាដែរលោកថាលើក្រាលក្រោងដែរការចកពតដែរតាមពិតទៅកថានោះវាជាវិធីចៃចវោទេទៀតហើយលោកម្ចាស់គិតមើលតើបើវាគ្រាន់តែជាវិធីចៃចវោសុខថាទៅមានបាបមានមុខអីក្នុងរឿងនោះគេប្រកេនជីវោយើងហើយព្រះជាបិតាប្រាប់ថាចែកគ្នាមិនកុំឲ្យឆ្លោះគ្នាចែកគ្នាឲ្យស្មើឲ្យត្រឹមត្រូវអោះក្រណវិធីចែករបស់ដែលគេឲ្យសោះហ្នឹងរោគបន់រោគកសលដែរតើយើងអ្នកអនុមោទនាឲ្យអ្នកក្រាលក្រោមួយណាបានកើតជន់ខ្ពស់មួយណាបានកើតជន់ទៀតអញ្ចឹងដែរមែនព្រោះធម្មតាសម្បត្តិសួរមានប៉ិតប៉ុន្តែនោះវាកើតចេញពីកសលវាកើតចេញពីបន់
ហើយចុះបើយើងគ្រាន់គេប្រគេនជីវរយើងសោះយើងចែកគ្នាសោះយករបស់គេមកចែកគ្នាចែកយ៉ាងម៉េចធ្វើយ៉ាងម៉េចណាព្រះព្រះបង្កើតវិធីការចែកហ្នឹងកថាវិធីហ្នឹងចែកយ៉ាងម៉េចឲ្យវាត្រឹមត្រូវយុត្តិធម៌ហ្នឹងគ្រាន់តែយករបស់គេមកចែកយ៉ាងសោះរករកការឋានសួគ៌ដែរចាក់កត់មើលខ្ញុំកណាមិនចោលថាលោកម្ចាស់យល់អញ្ចឹងទេប៉ុន្តែកែលោកធ្វើសួយណាបើយល់អញ្ចឹងមែនដូចអស់សណោចគួរណាទៅយល់អញ្ចឹងហើយបើថាពួកកុហកចោះគេអ្នកធ្វើកឋិនពួកគេលះដល់យើងអានេះវាគួរទៅសួរណាណាពីប្រកេនជីវរដល់យើងតើគេបានកាត់ត្រាចក្រពត្តិមែនអត់អ្នកនាំមុខហើយនឹងអ្នកចូលរួមមួយណាបានមែនបានមែនវាគួរបន្តិចព្រោះយើងយល់ថាគេធ្វើបន់ពួកគេឲ្យយើងចាំបើយើងគ្រាន់យករបស់គេមកចែកគ្នាសោះហើយសួររបស់ស្អីមិនប្រាំងបានបន់ដែរហីអ្នកក្រាលក្រងបានបន់បន្តិចទេមិនងាយបានក្រាលក្រងទេមួយឆ្នាំក្នុងលោកអង្គក្នុងសំណាងបានក្រាលក្រងតឯងបានបន់បន់បន់នឹង4-5លានកង10អត់មែនអញ្ចឹងឯណានេះជាការចែកជីវងនេះតើទៅរកបន់របាត់ស្អីបបោកខោះចៅអាវិគោតាហែកហួរគ្នាគេសួរកណាបានបន់ប្រមាណវិគោសួរដែរបើទោះជាគេជាប់អញ្ចឹងក៏ដោះវិគោសួរតែពួកគេលះឲ្យយើងថាអញ្ចឹងចុះគេឲ្យជីវងរបស់យើងប៉ុន្តែយើងគ្រាន់យកចែកគ្នារកបន់ឯណាទៀតចង់បានស្ដាច់ចាក់កពតស្អីស្ដាច់ចាក់កពតដូចដុលណាត្រាំដូចអីបរុបារ៉ាអូបាម៉ាឡើយវាអញ្ចឹងហ៎មហាអំណាចអញ្ចឹងគឺមានបានសុខឯណាប្រវាក់ចង់ងាប់តាត្រាំដូចអីនោះជាក្បាលមិនស្ទើនោះពួកមជ្ឈិមប្រទេសនោះវាចាប់ដើមក្រោកប្រឆាំងអញ្ចឹងម្យ៉ាងទៅរុករង្គើជាមួយសម្ព័ន្ធមិត្តនេះអីហើយឆ្លោះប្រកែកគ្នាជាមួយនឹងអាប្រទេសដែលប្រឆាំងរុស្ស៊ីនឹងចិននឹងត្រៀមតែផ្ដួលសហរដ្ឋនឹងត្រាច់ផងដល់ពេលរកម្មរកោសជាមួយនឹងសម្ព័ន្ធមិត្តមិនសូវស្និទ្ធគ្នាចង់បែកគ្នាទៀតចាប់ដើមយ៉ាប់មិនស្រួលទេណាធ្វើយករំត្រីនោះចាស់មុនអាយុចង់បាយស្ដេចចក្រពត្តិណានាក៏ស្ដេចចក្រពត្តិណានាក៏ស្ដេចចក្រពត្តិអញ្ចឹងចុះបើធ្វើកឋិនគ្រប់ទៅគ្នាចក្រពត្តិដូចគ្នាអញ្ចឹងមិនឆ្លុះនាងអត់ឯងខាងនោះវាចក្រពត្តិខាងនេះចក្រពត្តិមកភូមិភូមិចក្រពត្តិទាំងអស់អញ្ចឹងហើយតែចក្រពត្តិមានតែមួយណាដល់ពេលយើងធ្វើស្មើគ្នាថ្ងៃហ្នឹងធ្វើប្រមគ្នាចក្រពត្តិដូចគ្នាអញ្ចឹងដល់ពេលកើតជាតិក្រោយមិនកើតប្រមគ្នាអានេះក៏ចក្រពត្តតានោះយាយនោះចិត្តមិនធ្វើអីឲ្យចក្រពត្តចក្រពត្តថាជាខ្មែរយើងកលាស់លៀនអ្នកចក្រពត្តទាំងអស់កើតមកគឺច្បាំងគ្នាហ្មងអាកនេះហ្មងពួកយើងខ្លាំងដូចគ្នាអ្នកធ្វើបន់មិនមែនក៏រឿងអានិសងអីទេប៉ុន្តែអានិសងនឹងវាតែមានធម្មតាប្រសិនបើអ្នកជួយគេវាជារឿងធម្មតាទេតែយើងជួយគេភាពជាស្ដាយនៅពេលឥឡូវនេះយើងមិនទាន់មើលប្រាក់លោកធម្មតាអ្នកជួយគេដោយស្មោះត្រង់វាត្រូវបានគេជួយវិញជាធម្មតាទេមែនធ្វើព្រោះចង់បើតែវាទាញចិត្តឲ្យគេនឹងចង់សង្គ្រោះយើងវិញកាត់គូយើងវិញធម្មតាចឹងមិនបាច់មើលអីច្រើនតែយើងឲ្យញោមដាក់គេពួកគេឲ្យញោមដាក់យើងតែចឹងហើយបើយើងធ្វើមុខដូចចងចៅមុខស្អុយតប៉ែចឹងមើលទៅមើលដាក់គេចឹងគុំគេបានញោមដាក់គេគ្រាន់តែឯងឲ្យញោមរស់រីរាក់តាក់គេនោះក៏ត្រូវបានគេញោមមកវិញស្រេចវាជាធម្មតាទេបើយើងចេះរឿងល្អទៅគេវាគង់ថាគេតបមកវិញណាឯងនិយាយដល់ច្រើនតែបុគ្គលពួកខ្លះហ្នឹងក៏ទោះធ្វើល្អប៉ុណ្ណាដល់វានៅតែកំពើអញ្ចឹងវាមិនរុះគ្នាទេវានៅតែខំយើងម្លេះអញ្ចឹងវាមានអញ្ចឹងដែរជួនពួកខ្លះប៉ុន្តែសម្រាប់អ្នកដែលគេមិនមែនជាកំពើហ្នឹងកាលណាយើងធ្វើស្ដីល្អទៅគុំតែជ្រាបក្នុងបេះដូងគេខ្លះណាគុំតែតបមកវិញអានោះជាអានិសង
ដែលវាមានក្នុងពេលឥឡូវឥឡូវបើឥឡូវវាមានបរៈលោកក៏វាមានដែរបរៈលោកនោះឥឡូវគឺវាឆាប់បរៈលោកក៏វាយូរអញ្ចឹងវាគ្រាន់តែយូរតើបាទបើវាកើតបានគឺវាកើតដូចគ្នាហ្នឹងពួកអ្នកធ្វើបន់មិនមែនគិតរឿងអានិសងប៉ុន្តែអានិសងត្រូវបានដោយលោកម្ចាស់ធ្វើស្រែអញ្ចឹងកាលណាយើងធ្វើស្រែយើងគិតពីការធ្វើស្រែធ្វើយ៉ាងម៉េចឲ្យការធ្វើរបស់យើងអត់ល្អអន់មើលដីមើលជីមើលពូជថែទាំយើងគិតតែពីរឿងវិនិច្ឆ័យទេប៉ុន្តែពេលលទ្ធផលដែលត្រូវបានស្រែនឹងបានផលច្រើនតែបើយើងគិតតែពីចង់បានស្រូវផលស្រូវអត់ពីនិច្ឆ័យក្នុងការធ្វើស្រូវរបស់យើងវាអត់បានវិញវាអញ្ចឹងវិញនៅឯពីរាំងខ្ញុំស្មាននៅពីរាំងព្រៃវែងអេអានឹងវត្តកណាទេតែបើខ្ញុំសួរចាំភាសាឡើយនេះនៅមេសានេះនៅវត្តសំរោងវត្តមិត្តភ័ក្ដិបងប្អូនខ្ញុំដឹងបងខ្ញុំប៉ណ្ណឹងចុះខ្ញុំមិនមែនថាកំណាញ់ក្នុងការឆ្លើយទេដោយសារអាត្មានិយាយមកច្រើនហើយវារឿងនឿយទេចាំមានពេលក្រោយខ្ញុំចេះចប់ទេរឿងសួរនោះអេអាត្មាក៏មានការឡាយតតដែរខ្ញុំសួរថ្ងៃហ្នឹងបានខ្ញុំសួរថ្ងៃក្រោយទៅខ្ញុំចោលការសួរនោះហើយលោកបានឆ្លើយសួរឯនឹងបានសួរឯក្រោយព្រមអាចឆ្លើយបានម្ដងទាំងអស់ទេមើលចោះចោះបរិបោលីខ្ញុំបរិបោលខ្ញុំរបស់